Today we are going to look at Matthew chapter 14 13 to 21ល ងនេះយើងពិចារណាព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាមួយគ្នានៅក្នុងម៉ាថាយជំពូកទី14ខ13ដល់21 So our topic is Jesus provides all of our needs ប្រធានបទព្រះជាម្ចាស់ព្រះអង្គផ្គត់ផ្គង់នៅសេចក្តីត្រូវការរបស់យើងទាំងអស់ We all have a need យើងទាំងអស់គ្នានៅទីនេះយើងត្រូវការយើងត្រូវការ So I believe that if you have a need thenYou look for someone to fulfill your needs. ខ្ញុំជឿថានៅពេលដែលយើងត្រូវការយើងត្រូវការនរណាគេម្នាក់ដើម្បីឲ្យបំពេញនៅសេចក្តីត្រូវការរបស់យើង And we cannot depends on people to help you all the time. ហើយយើងមិនអាចពឹងទៅកាន់មនុស្សឲ្យគេជួយយើងគ្រប់តែពេលវេលានោះទេ People help only in a sense that in a small amount.មនុស្សគេអាចជួយយើងក្នុងការដែលតូចតូចទេ But if you have a chance to come before the Lord and you were expecting a great things and miracle things before the Lord ប៉ុន្តែបើសិនតែយើងមានឱកាសយើងបានចូលទៅចំពោះព្រះហើយយើងរំពឹងថាព្រះប្រងនឹងអាចធ្វើការដ៏អស្ចារ្យជួយយើងដល់ការធំបាន We are going to look at the person នេះយើងសូមមើលតកាន់ព្រះបន្ទូលព្រះអង្គជាមួយគ្នា He is the provider of បាទព្រះបន្ទូលតកាន់ព្រះគឺជាព្រះដែលអាចផ្គត់ផ្គង់ដល់ពួកយើង So the Lord provides បាទព្រះជាម្ចាស់ព្រះអង្គផ្គត់ផ្គង់ So Jesus is a person we should focus on ព្រះយេស៊ូវគឺជាបុគ្គលម្នាក់ដែលយើងគ្រប់គ្នាយកត្រូវយកចិត្តទុកដាក់ So if you want to have relationship with JesusThen you will learn how the Lord will bless you. បាទ ចឹងបើសិនជាយើងរៀនយើងមានតំណែងចិត្តស្និទ្ធជាមួយព្រះជាម្ចាស់នោះយើងនឹងឃើញថាព្រះព្រះអង្គនឹងប្រទានពរដល់យើង So your relationship with Jesus is very important. តំណែងរបស់យើងជាមួយនឹងព្រះនោះវាពិតជាសំខាន់ណាស់បងប្អូនទាំងអស់គ្នា Not only for those who are the believer. បាទមិនមែនគ្រាន់តែសម្រាប់អ្នកដែលជឿតែប៉ុណ្ណឹងទេ If you still yet to believe and then you also can learn to build up your own relationship with Jesus and expecting something great from him បាទបើយើងគឺជាអ្នកដែលស្គាល់ព្រះអង្គអ្នកជឿព្រះអង្គយើងអាចចូលទៅចំពោះព្រះអង្គហើយរំពឹងជឿទៅកាន់ព្រះអង្គថាព្រះនឹងធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់យើង So as you look at the text from today បាទបើសិនយើងមើលទៅកាន់អត្ថបទព្រះគម្ពីរនៅថ្ងៃនេះSo you see that in especially in verse 13 ba ជាពិសេសនៅក្នុងខទី13 Yeah when Jesus heard what had happened and he withdrew from both privately and to a solitary place hearing of this the crowd followed him on foot from the ba ការព្រះយេស៊ូវបានឮហើយនៅទ្រង់យាងចុះទូកចេញពីទីនោះទៅឯទីរហោឋានដែលឡែករីឯពួកសិស្សអបណ្ដាជនក៏បានដឹងហើយចេញពីទីក្រុងទាំងអស់គ្នាដើរតាមទ្រង់ទៅ So in verse 13 the Bible say when Jesus heard what had happened បាទនៅក្នុងខទី13នៅពេលដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គដឹងថានឹងមានរឿងអីកើតឡើងហើយ What had he heard about បាទព្រះយេស៊ូវព្រះអង្គបានដឹងអំពីអីថានឹងមានរឿងអីកើតឡើង John the Baptist being beheaded បាទលោកយូហានបាប់ទីសត្រូវបានគេកាត់ក្បាលកាត់កកាត់ក្បាលបាទមុននឹងអញ្ចឹង so the John the Baptist was a leader at that time among the Jewish people នៅក្នុងសម័យកាលនោះពេលហ្នឹងលោកយូហានបាប់ទីសហ្នឹងគាត់គឺជាអ្នកដឹកនាំអ្នកជឿ So John the Baptist shout to the people and so that they will repent from their sin លោកយូហានបាប់ទីសគាត់ប្រកាសទៅកាន់មនុស្សម្នាឲ្យគេផ្លាស់ប្រែចិត្តមករកព្រះ And a lot of people actually at that time they came to John the Baptist and John the Baptist baptized and a lot ហើយក៏មានមនុស្សម្នាជាច្រើនគេក៏ជឿព្រះបន្ទូលនោះហើយគេមកឲ្យលោកយូហានបាប់ទីសឲ្យទទួលជាមួយទឹក And because of what John the Baptist had done and he was against
the king at that time บ่าហើយក្នុងកំឡុងពេលនឹងដែលលោកយូហានបាបទីគាត់បានអរិញធ្វើការលក្ខណៈថាទោះប្រឆាំងជាមួយនឹងអ្នកគ្រប់គ្រងជាមួយស្ដេចក្រាញ់អ្នកគ្រប់គ្រងនៅសម័យនោះ So finally John the Baptist being caught andfinally being beheaded បាទហើយក៏គេចាប់យូហានបាបទីសហើយក៏កាត់ក្បាលលោកយូហានបាបទីសទៅ And this was success at that time បាទហើយពេលនោះវាហាក់បីដូចជាក្រៀមក្រំមែនទែនដែលគេកាត់ក្បាលអ្នកដែលដឹកនាំពេលនោះ Jesus also very sad because heard about this very sad news ហើយព្រះយេស៊ូវក៏ប្រងក្រៀមក្រំណាស់ដែរនៅពេលដែលឮថាលោកយូហានបាបទីសត្រូវគេសម្លាប់ And he himself to drove from that place by boatAnd then privately, the Bible said privately, to a very quiet place. บ่าហើយព្រះយេស៊ូវប្រងបានលឺហើយនោះទ្រង់យាងចុះទូកចេញទៅកន្លែងទីរហោឋានកន្លែងស្ងាត់ But unfortunately, because Jesus wanted to have a very quiet time. បាទព្រះយេស៊ូវប្រងចង់ទៅកន្លែងដែលស្ងាត់ស្ងៀមស្ងាត់ Yeah. So maybe Jesus wanted a quiet place to play, to pray and to have fellowship with the Lord. ហើយព្រះយេស៊ូវប្រងចង់ទៅរកកន្លែងណាដែលស្ងៀមស្ងាត់ហើយទៅអធិដ្ឋានប្រកបគ្នាជាមួយព្រះបិតា But unfortunately, a lot of people hearing that Jesus was there. បាទក៏ប៉ុន្តែមានមនុស្សម្នាដេដាស់ជាច្រើនគេដឹងថាព្រះយេស៊ូវនៅទីនោះ So the crowds, a lot of people. បាទ So many people follow him. បាទ On foot from the town.ហើយមនុស្សក្នុងព្រះគម្ពីរថាមានឃើញមនុស្សមីដេដាស់មានតែច្រើនត្រោតត្រង់តាមត្រង់ទៅ So you look at the picture you see so a lot of people the crowd បាទ flow into this actually is a very quiet place but now full of people បាទយើងមើលទៅកាន់រូបភាពព្រះយេស៊ូវប្រងទៅកន្លែងដែលស្ងៀមស្ងាត់ទេចង់ទៅកន្លែងស្ងាត់ទេក៏ប៉ុន្តែនៅពេលមនុស្សដឹងថាព្រះយេស៊ូវទៅនឹងមនុស្សម្នាច្រើនរាប់មិនអស់គេទៅតាមត្រង់ So you canimagine that how famous Jesus was បាទយើងអាចសម័យសម័យបានយើងអាចដឹងថាព្រះយេស៊ូវប្រងល្បីល្បាញប៉ុណ្ណា So many people wanted to hear from him មនុស្សម្នាជាច្រើនគេចង់ឮព្រះបន្ទូលរបស់ព្រះយេស៊ូវណាស់ What about you ចុះតើបងប្អូនទាំងអស់គ្នាវិញ If Jesus is in Cambodia now and what should you do បើសិនជាព្រះយេស៊ូវប្រងយាងមកនៅក្នុងប្រទេសកម្ពុជានេះតើយើងនឹងធ្វើអ្វី So you go and seek look for Jesus. បាទផែជាយើងក៏ដែរយើងក៏នឹងទៅហើយត្រូវមើលព្រះយេស៊ូវដែរ Superstar. បាទដូចជាតារាល្បីហ្នឹងបាទ So why Jesus so popular? ហេតុអីក៏ព្រះយេស៊ូវគ្រីស្ទប្រងល្បីម្ល៉េះ So why so many people want to hear from him? ហេតុអីក៏មនុស្សម្នាជាច្រើនគេចង់ឮព្រះបន្ទូលចេញពីព្រះយេស៊ូវម្ល៉េះ Jesus famous because of two things I think. បាទដោយសារព្រះយេស៊ូវប្រងល្បីដូច្នេះមានការពីរដែលខ្ញុំគិតថាពីរការនេះពីរនេះការពីរនេះ Jesus always preach a sermon from above from ទី1គឺព្រះយេស៊ូវប្រងតែងតែប្រកាសព្រះបន្ទូលមកពីស្ថានសួគ៌មក Very different from the rabbi from the earthly teacher teach about ប្រងបង្រៀនខុសពីពួកផារីសីពួកគ្រូអាចារ្យដែលបង្រៀនព្រះបន្ទូលខុសគ្នាSo when Jesus preached, then a lot of people actually were happy and they understood yeah, what Jesus was preaching about. នៅពេលដែលព្រះយេស៊ូវគ្រីស្ទប្រងប្រកាសព្រះបន្ទូលព្រះម្ដងមនុស្សម្នាគេសប្បាយចិត្តហើយគេចង់ដើរតាម And follow from his preaching and Jesus also performed a lot of miracle among the people. ហើយតាមការដែលព្រះយេស៊ូវគ្រីស្ទប្រងប្រកាសព្រះបន្ទូលនឹងប្រងក៏សម្ដែងការអស្ចារ្យជាច្រើនដែរ Jesus healed the sick.ព្រះព្យាបាលមនុស្សឈឺ Jesus quiet down the storm ហើយព្រះយេស៊ូវគ្រីស្ទព្រះអង្គបញ្ជាឲ្យព្យុះស្ងប់ Jesus raised the dead ហើយព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រោះមនុស្សដែលស្លាប់ឲ្យរស់ឡើងវិញ Jesus changed the water to wine ព្រះយេស៊ូវគ្រីស្ទព្រះអង្គផ្លាស់ទឹកឲ្យទៅជាស្រាបានទៀត A lot of the miracle have been performed by Jesus បាទមានការអស្ចារ្យជាច្រើនដែលបានកើតឡើងតាមរយៈព្រះយេស៊ូវSo when people heard of Jesus in town or even not in town Jesus went to a quiet place and they heard about that they just followed បាទព្រះយេស៊ូវមិនមែននៅកន្លែងទីក្រុងដែលល្បីសម្បូរមនុស្សម្នាទេតែព្រះយេស៊ូវប្រងទៅកន្លែងដែលស្ងាត់ចងំនោះហើយមនុស្សម្នាគេឮគេទៅតាមតង្វងទៅតែម្ដង Probably they wanted to listen to Jesus preaching again ជាការពិតណាស់មនុស្សម្នាគេនោះគេចង់ទៅស្ដាប់ព្រះយេស៊ូវប្រងOh, probably they wanted to
see what others miracle that Jesus will be performed. ហើយមួយទៀតមនុស្សម្នាគេអស់ហ្នឹងគេចង់ឃើញព្រះយេស៊ូវប្រងធ្វើការអស្ចារ្យដែរ Yeah, so they expected something happens in a quiet place. ពួកគេទាំងអស់គ្នាគេរំពឹងថានឹងមានការអស្ចារ្យកើតឡើងនៅកន្លែងស្ងាត់នោះ But they forgot something. ប៉ុន្តែគេភ្លេចការមួយ Because Jesus is not in town. ពីព្រោះតែព្រះយេស៊ូវប្រងអត់នៅក្នុងទីក្រុងទេ They doesn't conscious that they walk quite far away from town to a quiet place very far away from town. បាទកន្លែងដែលស្ងៀមស្ងាត់នោះវាឆ្ងាយឆ្ងាយពីកន្លែងពីក្រុងពីទីក្រុង Maybe they forgot about the time and when they arrived to the desert there and the place there already quite late at that time. បាទគេអត់បានគិតថានៅពេលដែលពួកគេចេញទៅពីទីក្រុងទៅកន្លែងស្ងាត់នោះវាស្ងាត់វាឆ្ងាយហើយគេអត់អាចមកវិញវាយឺតពេល And Jesus spent a lot of time to teach and to heal the sick among the people. ហើយពេលនោះដែរព្រះយេស៊ូវប្រងចំណាយពេលច្រើនបរៀនប្រកាសព្រះបន្ទូលរបស់ព្រះហើយព្យាបាលអ្នកដែលឈឺដែរ So you see Jesus had mercy compassion on the people. យើងឃើញកន្លែងនេះថាព្រះយេស៊ូវប្រងមានសេចក្តីមេត្តាករុណាអាណិតអាសូរដល់មនុស្សណា And Jesus healed their sick. ព្រះយេស៊ូវប្រងព្យាបាលអ្នកដែលឈឺនោះឲ្យជា That the very frightening things happened here.ប៉ុន្តែមានការមួយដែលគួរឲ្យភ័យឲ្យភ័យខ្លាចដែរកើតឡើងពីព្រោះតែពេលវេលាបានយឺតហើយវាហួសពេល They started to realize that oh this is a very remote time remote place and very far away from town បាទដោយសារទីកន្លែងនេះវារៀងស្ងាត់ហើយឆ្ងាយពីទីក្រុងព្រះអាទិត្យវាចាប់ដើមលិចទៅបាទ So how they get food តើ that become a problem an issue and បាទធ្វើម៉េចទៅបើវាពេលវាលេតទៅហើយវាយឺតហើយតើធ្វើម៉េចឲ្យបានមកហូបដើម្បីបរិភោគអាហារពេលល្ងាចហ្នឹងអស់កម្លាំងទៀតតើធ្វើម៉េច So I think the people still very excited and they still not feeling that they wanted to go home បាទហើយនៅពេលហ្នឹងមនុស្សម្នាខ្ញុំគិតថាគេក៏នៅរីករាយជាមួយព្រះយេស៊ូវទៀតហើយគេអត់ចង់ទៅផ្ទះទេពេលហ្នឹងមក They still waiting for somethingGreat things happen from Jesus. បាទពួកគេទាំងអស់គ្នានៅរង់ចាំហើយគេរំពឹងថានឹងមានការអស្ចារ្យកើតឡើងតាមរយៈព្រះយេស៊ូវ So the Bible says in verse 15 as the evening approaches. បាទនៅក្នុងខទី15នៅពេលល្ងាចនោះ So the disciples came to him and said this is a remote place and it's already getting late. So send the crowds away.So they can go to the villages and buy themselves some food. ខ15ពួកសិស្សបាននិយាយថាចេះដល់ពេលល្ងាចពួកសិស្សមកឯត្រង់ទូថាទីស្ងាត់ណាស់ម៉ោងក៏ជ្រុលហើយសូមឲ្យពួកមនុស្សត្រឡប់ទៅវិញទៅដើម្បីឲ្យគេបានទិញស្បៀងអាហារនៅក្នុងភូមិជុំវិញ So we thank God for the disciple had mercy to these people also. បាទយើងអរគុណដល់ព្រះដែលពួកសាវកបងប្រងគាត់មានសេចក្តីមេត្តាករុណាអាណិតដល់ពួកប្រជាជនដាជន They realize that it's a time for them to have dinner ពួកគេដឹងថាដល់ពេលវេលាដែលមនុស្សម្នាដែលគេតាមនឹងដល់ពេលដែលត្រូវហូបអាហារពេលល្ងាចហើយ Maybe the gathering not end yet still Jesus wanted to teach more or perform more miracle បាទនៅក្នុងការជុំជុំនឹងព្រះយេស៊ូវប្រងអត់ទាន់បញ្ចប់ដល់ហើយទេផងចង់បរៀនគេច្រើនទៀតSo the disciples suggested that they go to the nearest villages and buy food. បាទពួកសាវកនឹងប្រាប់ថាស្នើទៅកាន់ព្រះយេស៊ូវថាឲ្យគេទៅផ្ទះសិនទៅរកកន្លែងណាដែលអាចទិញម្ហូបអាហារហូបសិនទៅ After the dinner so please come back and then we have second session. ហើយពេលដែលហូបអីហើយមកវិញមកហើយយើងបន្តរៀនទៀត So what about you? បាទចាំតើបងប្អូនទាំងអស់គ្នាវិញ You can become so late and Jesus wanted to have another session would you be stay or you want to go បើសិនជាព្រះយេស៊ូវគ្រីស្ទប្រងចង់ប្រាប់ព្រះបន្ទូលរបស់ព្រះទៅកាន់យើងទៀតតើយើងអាពេលវេលាវាជ្រុលហើយតើយើងចង់ទៅសិនឬមួយក៏ចង់នៅជាមួយព្រះយេស៊ូវតើដែរ So what about this evening if we end by 5 o'clock and then we wanted to start another session would you be stay or you go ចាំបើសិនជាល្ងាចនេះយើងបញ្ចប់ការថ្វាយអង្គមនៅម៉ោង5ហើយយើងមានផ្នែកបន្តទៀតតែយើងចង់ទៅផ្ទះឬមួយក៏នៅបន្តមួយយើងទៀត
But don't worry, we have food for you this evening. ក៏ប៉ុន្តែកុំព្រួយបារម្ភយើងមានអាហារសម្រាប់ទាំងអស់គ្នានៅល្ងាច And Jesus said at that time they don't prepare any food. They don't realize that they are walking so far away from their house. បាទក៏ប៉ុន្តែពេលនោះអរិញពួកមនុស្សម្នានឹងគេអត់មានម្ហូបអាហារឲ្យត្រៀមទុកទេអត់មានទេពេលនោះ So they have to walk to the nearest villages and to get food. គេទាំងអស់គ្នាត្រូវការដើរចេញពីកន្លែងប្រជុំគ្នានឹងទៅរកទិញម្ហូបអាហារនៅក្បែរនោះ I believe that these people were thinking thatWell, that's good idea to have second session. We'll go and buy food and then we'll come back. Ba. Ơ គិតមើលទៅដូចជាល្អដែរបើសិនជាទៅទិញអីសិនទៅហើយបន្តមកហូបអីហើយមកវិញបន្តមកតទៀតអានេះជាការល្អដែរបើសិនឃើញចឹង Please be noted that this is only a suggestion by the disciple. Ba. ហើយសូមចាំថាកាលនេះថាអានេះគឺជាសំណើរបស់ពួកសិស្សទេនេះគេចង់ឲ្យធ្វើអញ្ចឹង So they will go and buy food. Ah ba.សំណាររបស់ពួកសិស្សនឹងឲ្យទៅទិញម្ហូបអាហារឲ្យបរិភោគសិនទៅ But what would Jesus say about that? ក៏ប៉ុន្តែសម្រាប់ព្រះយេស៊ូវវិញតើព្រះយេស៊ូវប្រងមានបន្ទូលថាយ៉ាងម៉េចវិញ It looks that Jesus not so agree with the disciple and Jesus with another idea about that. បាទព្រះយេស៊ូវប្រងអត់យល់ស្របជាមួយនឹងសំណើរបស់ពួកសិស្សទេប៉ុន្តែព្រះយេស៊ូវប្រងមានអ្វីមួយចង់ធ្វើតើធ្វើJesus wanted to do something special. បាទព្រះយេស៊ូវគ្រីស្ទព្រះអង្គចង់ធ្វើការដែលពិសេសមួយ To feed the people. ដើម្បីចំអែតមនុស្សទាំងអស់នោះ Jesus wanted to work a miracle. ព្រះយេស៊ូវគ្រីស្ទព្រះអង្គចង់ធ្វើការអស្ចារ្យ But Jesus looked like a bit different this time. He was not working miracle by himself. He wanted to work miracle together with himបាទ ព្រះយេស៊ូវគ្រីស្ទព្រះអង្គធ្វើការអស្ចារ្យម្ដងនេះព្រះយេស៊ូវអត់ចង់ធ្វើតែឯងទេក៏ព្រះយេស៊ូវគ្រីស្ទព្រះអង្គចង់ឲ្យពួកសិស្សទាំងអស់ចូលរួមជាមួយព្រះអង្គដែរ Many people saw Jesus working miracle power បាទមានមនុស្សជាច្រើនណាស់ដែលគេឃើញថាព្រះយេស៊ូវព្រះអង្គធ្វើការអស្ចារ្យ This is look at the miracle by their own eyes ហើយគេឃើញការអស្ចារ្យដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានធ្វើដោយភ្នែករបស់ពួកគេផ្ទាល់ Jesus discipleLook at the things, look at the miracle very closely with Jesus. ហើយពួកសិស្សនោះគេឃើញការអស្ចារ្យដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គធ្វើផ្ទាល់ផ្ទាល់ភ្នែកមកគៀកកាត់មក But they never involved in the miracle. They never involved. បាទក៏ប៉ុន្តែគេមិនដែលបានចូលរួមជាមួយព្រះយេស៊ូវទេបានតែឃើញ Only look at the miracle but never perform the miracle with Jesus. បាទពួកគេបានតែមើលនៅភ្នែកក៏ប៉ុន្តែអត់ដែលបានចូលរួមធ្វើជាមួយព្រះយេស៊ូវទេ But this time Jesus wanted to do something special he requested his disciple to work the miracle together with him ប៉ុន្តែពេលនេះព្រះយេស៊ូវប្រងចង់ធ្វើការដែលពិសេសដែលអស្ចារ្យចង់ឲ្យពួកសិស្សរបស់ប្រងទាំងអស់ចូលរួមហើយធ្វើការអស្ចារ្យជាមួយព្រះយេស៊ូវ What was Jesus idea to the food to these people បាទតើព្រះយេស៊ូវអ្វីជាគំនិតរបស់ព្រះយេស៊ូវដើម្បីចំអែកទៅដល់មនុស្សម្នាជាច្រើនយ៉ាងនេះ The dispositionask the people to go and buy food បាទសម្រាប់សាសនាសូមព្រះយេស៊ូវស្នើព្រះយេស៊ូវឲ្យមនុស្សម្នាទៅទិញម្ហូប and this time Jesus ask the disciple to give them food by themselves បាទក៏ប៉ុន្តែព្រះយេស៊ូវម្ដងនេះព្រះយេស៊ូវប្រងមានបន្ទូលថាឲ្យចែកម្ហូបទៅដល់គេទៅ So Jesus said they do not need to go away ព្រះយេស៊ូវមានបន្ទូលថាពួកគេមិនចាំបាច់ទៅទេYou give them something to eat. ចូលឲ្យអ្នករាល់គ្នាឲ្យតគេបរិភោគទៅ Wow. This will challenge the disciples. បាទអានេះដូចជាបញ្ហាឧបសគ្គពួកសិស្សតាញ៉ៃអត់មានអីផង You know how many people there in the station? តើដឹងទេថាមានមនុស្សចំនួនប្រមាណអ្នកនៅពេលនោះបាទ More than 5000. ច្រើនជាង5000ណា How many disciples there? ហើយមានសាវករបស់ទ្រង់ទាំងអស់ប្រមាណអ្នកនៅទីនោះបាទ12នាក់ So Moisés men Moisés Ongo So when if a disciple got a portion of food then they have only 12 portion of food បាទចឹងបើសិនជាសិស្សទាំងអស់ហ្នឹងពួកសាវករបស់ព្រះយេស៊ូវមាន12នាក់ហើយមាន12នាក់ពួកគេមានតែបាយមានតែម្ហូបមួយចានសម្រាប់តែពួកគេទេ So
how much food that the 5,000 more than 5,000 ទៅតើអរិញត្រូវការមហូបប្រមាណទៅដើម្បីចំអែតមនុស្សជាង 5,000 អ្នកនោះឲ្យឆ្អែតនោះ Is it a great challenge for the disciples at that time? បាទតើនេះជាបញ្ហាសម្រាប់ពួកសិស្សទីនៅពេលនោះអបិច្រើនម្លឹងម្លឹងទៅរយណា If you were one of the disciples what would you do? បាទអញ្ចឹងបើសិនជាយើងទាំងអស់គ្នាជាម្នាក់នៅក្នុងចំណោមពួកសិស្សតើយើងគួរគិតម៉េចឲ្យធ្វើម៉េចឥឡូវ You argue with Jesus? បាទយើងប្រកាសជាប្រកែកជាមួយព្រះយេស៊ូវ Jesus no it is impossible to do that ប្រាប់ព្រះយេស៊ូវ no អត់ទេมันអាចទៅរួចទេផងហើយMany people see 5,000 over 5,000 people. មនុស្សច្រើនណាស់មើលពីច្រើន5000អ្នកជាង People how can the 12 people can fit 5,000 people there? តើឲ្យសិស្ស12អ្នកនឹងអាចចំអែតមនុស្សជាង5000អ្នកនឹងយ៉ាងម៉េចកើត So our mind always being trained by reason mind. គំនិតរបស់យើងទទួលការវឹកហាត់ដែលមាន head pole មាន head pole ត្រូវតែមាន head pole គណិតរបស់យើងតែចិត្ត like mathematics 1 + 1 = 2ដូចជាគណិតវិទ្យាអញ្ចឹងបើ1បូកនឹង1វាស្មើ2 b បាទត្រូវអ្ហ So 1 + 1 = 2 right this is a reason mind this is our reason mind គណិតដែលមាន head pole 1បូក1គឺវាស្មើ2នេះជា head pole 1គឺបូក2 1គឺស្មើ2 If I say to you 1 + 1 become 4 would you believe or not បើសិនជាខ្ញុំនិយាយថា1បូកនឹង1ស្មើ4តើអ្នកជឿខ្ញុំទេ So you don't believe right អត់ជឿខ្ញុំទេ But Jesus mathematics unlike our mathematics បាទព្រះយេស៊ូវគំនិតរបស់ព្រះយេស៊ូវខុសពីការគិតរបស់យើង Yeah SoYou see, if you want to work miracle with Jesus, then you have a different mind. បាទអញ្ចឹងបើសិនជាយើងចង់ចូលរួមធ្វើការអស្ចារ្យជាមួយនឹងព្រះយេស៊ូវយើងត្រូវការមានគំនិតខុសពីយើងធម្មតា You need more imagination. You have to learn some imagination in order to follow Jesus. បាទយើងត្រូវការធ្វើការគិតធ្វើការសម័យសម័យដើម្បីយើងដើរតាមព្រះយេស៊ូវ Yeah. So, anyone if you want to work miracle with Jesus to experience a miracle from Jesus then you have a different mind you need to have something that called faith បាទអញ្ចឹងបើសិនជាយើងចង់ចូលរួមធ្វើការអស្ចារ្យជាមួយព្រះយេស៊ូវយើងត្រូវការមានគំនិតខុសប្លែកពីមុនដែលគេហៅថាជំនឿជំនឿបាទសេចក្តីជំនឿ the faith that can help you to imagineSomething unusual from your mind. បាទមានតែជំនឿទេដែលអាចជួយឲ្យយើងគិតអ្វីដែលវាមិនធម្មតា If a normal people they will look Jesus who is this Jesus I don't know Jesus from where I don't know him when you have a distance from Jesus then you will lose a lot of things. បាទហើយមនុស្សម្នាខ្លះដែលគេអត់មានជំនឿគេគិតថាព្រះយេស៊ូវជាណានាជាណៃហើយគេក៏ចេញពីទ្រង់ទៅBecause you have a reason mind. Because you think that Jesus is not from Cambodia, Jesus from outside. How come I should believe in a God that from outside? បាទពីព្រោះតែព្រះយេស៊ូវគ្រីស្ទព្រះអង្គខុសប្លែកអាពេលដែលយើងអត់មានជំនឿលើទ្រង់យើងចាប់ផ្ដើមបែរចេញពីព្រះអង្គ But actually Jesus is from outside. បាទហើយព្រះយេស៊ូវគ្រីស្ទព្រះអង្គបើគិតពីសូត្រខ្មែរយើងព្រះយេស៊ូវព្រះអង្គជាព្រះដែលមកពីខាងក្រៅNo, Jesus is not from outside of Cambodia. បាទក៏ប៉ុន្តែកាប់ពិតទៅព្រះយេស៊ូវគ្រីស្ទប្រងមិននៅខាងក្រៅប្រទេសកម្ពុជាទេ Because Jesus is the creator of Cambodia. ក៏ប៉ុន្តែព្រះយេស៊ូវគ្រីស្ទប្រងគឺជាអ្នកដែលបង្កើតប្រទេសកម្ពុជានេះឯង Jesus created the land of Cambodia. ព្រះយេស៊ូវគ្រីស្ទប្រងបានបង្កើតហើយទ្រង់បង្កើតទឹកដីកម្ពុជានេះ Jesus created the people of Cambodia. ហើយព្រះយេស៊ូវគ្រីស្ទប្រងក៏បង្កើតមនុស្សម្នាជាជនជាតិកម្ពុជានេះដែរ Everything from this country actually created by God himself អ្វីទាំងអស់ដែលនៅក្នុងទឹកដីកម្ពុជានេះគឺព្រះទ្រង់ជាអ្នកដែលបង្កើតនោះឯង You see how unusual that Jesus was តើយើងឃើញថាព្រះយេស៊ូវគ្រីស្ទព្រះអង្គជាបុគ្គលមិនធម្មតាប៉ុណ្ណា So if you look at Jesus very unusual you should look at him with an unusual mind បាទបើសិនជាយើងមើលឃើញថាព្រះយេស៊ូវគ្រីស្ទព្រះអង្គជាព្រះដែលមិនធម្មតាដូច្នេះយើងត្រូវមានគំនិតដែលមិនធម្មតាដែរ So this
disciple also got this problem ពួកសិស្សគេមានបញ្ហានេះដែរ so they think that how come we can do this បាទពួកសិស្សគេគិតថាតើយើងធ្វើម៉េចធ្វើម៉េចឲ្យប្រកួតប្រគំមនុស្សនឹងបានច្រើនម្លឹង in verse 17 the disciple reply and respond to Jesus they say that we have here only 5 loaves of bread and 2 fish so they answer នៅក្នុងខទី17ពួកសិស្សទូលត្រង់ថានៅទីនេះយើងខ្ញុំគ្មានអ្វីទេមានតែនំប៉ាំង5ដុំហើយនឹងត្រី2ប៉ុណ្ណោះ The job person only had this 5 loaves of bread and 2 fish បាទនំពួកសិស្ស12នាក់គេមានតែនំប៉ាំង5ដុំហើយត្រី2កន្ទុយប៉ុណ្ណោះតិចឬក៏ច្រើនតិចឬក៏ច្រើន I think even not enough for the job ខ្ញុំគិតថានំប៉ាំងដុតត្រី2កន្ទុយហ្នឹងអត់គ្រប់សម្រាប់ពូសិស្ស12នាក់ហ្នឹងផងគិតចឹងអត់ទេត្រូវខ្ញុំតែឯងអត់គ្រប់ផងដឹង You eat a lot I know បាទមានអ្នកខ្លះមានទំភំខ្ញុំច្រើនអានេះ One break is not enough for one person បាទនំប៉ាំងតែមួយដុំហ្នឹងអត់គ្រប់ផងសម្រាប់មនុស្សម្នាក់ខ្ញុំអត់គ្រប់ទេ How can this amount of food can feed the 5000 people ចុះតើនំប៉ាំងប៉ុណ្ណឹងអាចនឹងផ្គត់ផ្គង់មនុស្ស 5000 នាក់កើតដែរ So they look at when Jesus look at their face like something not believe very surprising why Jesus think things like that បាទទៅពេលព្រះយេស៊ូវប្រងមើលមុខទៅកាន់ពួកសិស្សទាំងអស់គ្នាប្រងមើលទៅពួកគេថាពួកគេមុខជ្រួញចើមអត់ជឿទេវាមិនដែរ Maybe a few of them will say JesusAre you out of your mind? បាទហើយប្រហែលជាមានសិស្សខ្លះក្នុងចំណោមនឹងនិយាយថាអេព្រះយេស៊ូវបងនិយាយអីអញ្ចឹងខុសទៅដឹងអូខេ So ចេញពីណា No I think Jesus is not out of his mind No បាទក៏ប៉ុន្តែព្រះយេស៊ូវប្រងមិនមែននិយាយចេញពីគំនិតអ្វីផ្សេងទេ Jesus is a God and he can do something very abnormalWhen we see normal, but we can only perform more normal things, but Jesus perform abnormal things. បាទ ព្រះយេស៊ូវប្រងគឺជាព្រះហើយប្រងអាចធ្វើការអស្ចារ្យដែលវាមិនធម្មតាការដែលមិនធម្មតាយើងអាចធ្វើតែការធម្មតាធម្មតាក៏ប៉ុន្តែព្រះប្រងអាចធ្វើការដែលមិនធម្មតា But Jesus actually not expected the students, the drunk disciple to perform miracle by themselves, no.បាទព្រះយេស៊ូវប្រងអត់បានរំពឹងទុកថារំពឹងថាឲ្យពួកសិស្ស12នាក់ហ្នឹងពួកគេធ្វើការអស្ចារ្យដល់ខ្លួនគេផ្ទាល់ទេ And Jesus wanted to work the miracle together with them ព្រះយេស៊ូវប្រងចង់ធ្វើការអស្ចារ្យសម្ដែងការអស្ចារ្យនេះជាមួយនឹងពួកសិស្សទាំងអស់គ្នា I think today also Jesus wanted to work a miracle together with us ហើយថ្ងៃនេះខ្ញុំក៏ជឿថាព្រះយេស៊ូវគ្រីស្ទប្រងចង់ធ្វើការអស្ចារ្យជាមួយនឹងពុកម៉ែបងប្អូនទាំងអស់គ្នានេះដែរ I also experienced thisហើយខ្ញុំក៏មានបទពិសោធន៍នៃការនេះដែរពីមុនមកពេលដែល I need I pray to God ពេលដែលខ្ញុំជួបនៅអ្វីដែលខ្ញុំខ្វះខាតខ្ញុំអធិដ្ឋានទៅព្រះ Please provide that what that I need ព្រះអង្គឲ្យសូមឲ្យផ្គត់ផ្គង់នៅសេចក្តីត្រូវការរបស់ខ្ញុំត្រូវការ I got not enough I got need very little ខ្ញុំអត់មានទេអត់មានទេខ្ញុំពិតមានតិចមែនទេ So I cannot just going around and asking people to give meបាទហើយខ្ញុំអត់អង្គុយចុះហើយសុំមនុស្សម្នាដែលនៅជុំវិញខ្ញុំទេឲ្យខ្ញុំទេ This is not a good looking thing since psalm yet so ask people to give you but nice to see បាទកាលដែលយើងមើលទៅកាន់មនុស្សជុំវិញខ្លួនហើយយើងសុំអានេះជាការដូចជាមួយរបស់ល្អសោះណោះ So I speak to the Lord I don't want to ask people to give ហើយខ្ញុំអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ព្រះអង្គហើយខ្ញុំអត់ចង់សុំមនុស្សឲ្យគេឲ្យខ្ញុំទេ So I expected God will provide me as I pray ហើយខ្ញុំចង់ឲ្យព្រះអង្គផ្គត់ផ្គង់ខ្ញុំតាមរយៈសេចក្តីអធិដ្ឋានរបស់ខ្ញុំ So I praise God at the end the Lord really blessed me so much ហើយខ្ញុំអធិដ្ឋានទៅកាន់ព្រះហើយជាចុងក្រោយនោះព្រះជាម្ចាស់ព្រះអង្គប្រទានពរខ្ញុំជាច្រើន And the Lord solved my problem ព្រះជាម្ចាស់បានដោះស្រាយនូវបញ្ហារបស់ខ្ញុំAnd not only that, the Lord will continue to bless me in my time ahead. ហើយព្រះជាម្ចាស់មិនតែប៉ុណ្្នឹងទេព្រះអង្គប្រទានពរឲ្យខ្ញុំពីពេលមួយទៅពេលមួយពេលខាងមុខទៀតព្រះអង្គនៅប្រទានពរឲ្យខ្ញុំទៀត Then I started realize that praying
trust the Lord, believe in Jesus is something that working miracle together with Jesus. บ่าให้ខ្ញុំបានដឹងថាការដែលអធិដ្ឋានទៅកាន់ព្រះអង្គសរសើរដល់កាន់ទៅកលទៅកាន់ព្រះអង្គនៅពេលដែលខ្ញុំខ្វះខាតនោះឯងខ្ញុំកំពុងតែចូលរួមធ្វើការអស្ចារ្យជាមួយនឹងព្រះយេស៊ូវគ្រីស្ទហើយ The formula is like this. God will work 50% and another 50% you are going to work. បាទរូបមន្តរបស់ព្រះគឺអញ្ចេះយើងធ្វើការ 50% ហើយសល់ 50% ទៀតព្រះធ្វើជាមួយយើង Then the 50-50 join together then you have 100ហើយពេលដែល 50% របស់យើងហើយ 50% របស់ព្រះចូលជាមួយគ្នាយើងបានប្រមាណ 100% Jesus will really like to perform a miracle in your life បាទព្រះយេស៊ូវគ្រីស្ទប្រងចង់ធ្វើការអស្ចារ្យជាមួយជីវិតរបស់យើង And he also wanted you to join in ហើយព្រះយេស៊ូវក៏ចង់ឲ្យយើងចូលរួមធ្វើជាមួយព្រះយេស៊ូវដែរ And you have to pray យើងត្រូវការអធិដ្ឋាន After you pray you have to trustបន្ទាប់ពីយើងអធិដ្ឋានហើយយើងទុកចិត្ត This is your 50% នេះគឺជា 50% ដែលយើងធ្វើហើយ And God will suddenly work another 50% ហើយព្រះជាម្ចាស់ប្រងនឹងធ្វើ 50% ជាមួយយើងម្ដង Amen Amen You want to experience or not? តែចង់មានបទពិសោធន៍ជួបការនឹងទី Don't expect 100% from the Lord កុំចង់កុំរំពឹងបាន 100% ពី You have your own responsibility to do បាទក៏បងប្អូនយើងទាំងអស់គ្នាយើងមានទំនួលខុសត្រូវដែលត្រូវធ្វើ After you pray បន្ទាប់ពីយើងអធិដ្ឋាន And Jesus will say things like this ព្រះយេស៊ូវគ្រីស្ទព្រះអង្គនឹងមានបន្ទូលយ៉ាងដូចនេះ Verse 18នៅក្នុងខទី18 Can we say together verse 18សូមនិយាយជាមួយគ្នាអានជាមួយគ្នាខ18 1 2 3នោះទ្រង់មានបន្ទូលថាចូលយកមកឲ្យខ្ញុំឯនេះអាមែន This is the word.Bring them here to me. បាទចូលយកមកឲ្យខ្ញុំឯនេះ Jesus working another 50% for you. ព្រះយេស៊ូវគ្រីស្ទប្រងធ្វើ 50% ទៀតសម្រាប់អ្នក Amen. Amen. So Jesus wanted you to come closer to me and look at me. បាទព្រះយេស៊ូវគ្រីស្ទប្រងចង់ឲ្យចូលអ្នកចូលមកចិត្តរបស់ព្រះហើយឲ្យព្រះអង្គឃើញមើល And once again I want to tell you don't expecting 100% from the Lord. ហើយចង់ប្រាប់ម្ដងទៀតថាកុំឲ្យយើងរំពឹងឲ្យព្រះធ្វើ 100% សម្រាប់យើងតែម្ដង Jesus wants you to perform another 50%. ប៉ុន្តែព្រះយេស៊ូវគ្រីស្ទបងចង់ឲ្យយើងធ្វើការ 50% ចូលរួមជាមួយព្រះ The purpose is for you to join in to grab hold of this opportunity to work miracle together with Jesus. ជាឱកាសដែលយើងអាចចូលរួមធ្វើការដ៏អស្ចារ្យជាមួយនឹងព្រះយេស៊ូវ And after Jesus asks you to come forward,បាទបន្ទាប់ពីព្រះយេស៊ូវគ្រីស្ទព្រះអង្គសុំឲ្យយើងចូលមកមុខហើយ Then we come to the second point បាទយើងចូលមកកាន់ចំណុចទី2ម្ដង Expecting trust expecting something happen from Jesus រំពឹងទុកចិត្តថានឹងមានការអីកើតឡើងពីព្រះយេស៊ូវ And Jesus will work another 50% for you ព្រះយេស៊ូវគ្រីស្ទព្រះអង្គនឹងធ្វើការ 50% សម្រាប់អ្នក Can you imagine that តើយើងអាចសមើសម័យបានទេ Look atWhat Jesus will be going to do. បាទសូមឲ្យមើលតើការដែលព្រះយេស៊ូវគ្រីស្ទប្រងនឹងធ្វើជាមួយគ្នា So in verse 19នៅក្នុងខទី19 Jesus directed and asked the people to sit down on the grass. ព្រះយេស៊ូវក៏មានបន្ទូលថាឲ្យពួកមនុស្សម្នាទាំងអស់គេអង្គុយនៅលើចុះនៅលើស្មៅទៅ And Jesus took the 5 loaves and the 2 fish and looked up to heaven and prayed. ហើយព្រះយេស៊ូវប្រងក៏យកនំប៉័ង5ដុំនិងត្រី2កន្ទុយនោះហើយងើបទៅឋានសួគ៌ទៅលើមេឃAnd broke the road. ហើយអរព្រគុណដល់ព្រះជាម្ចាស់ប្រទានដល់ពួកសិស្ស You see, your 50% is your prayer. បាទ 50% គឺជាសេចក្តីអធិដ្ឋានរបស់បងប្អូនទាំងអស់គ្នា But another 50% Jesus prayed for you. ហើយ 50% ទៀតព្រះយេស៊ូវគ្រីស្ទប្រងអធិដ្ឋានសម្រាប់បងប្អូនទាំងអស់គ្នា Amen. Amen. So when Jesus rose from the deadAnd he ascended to the heaven and sit down on the right side of the Father. ពេលព្រះយេស៊ូវគ្រីស្ទប្រងរស់ពីសគត់ឡើងវិញប្រងយាងទៅឋានសួគ៌ហើយប្រងគង់នៅខាងស្ដាំព្រះបិតានៅឋានសួគ៌ And pray for you. ហើយអធិដ្ឋានសម្រាប់បងប្អូនទាំងអស់គ្នា And Jesus will pray for you to the end. ហើយព្រះយេស៊ូវគ្រីស្ទប្រងអធិដ្ឋានសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដល់ចប់ So your 50% is your prayer.50% គឺជាសេចក្តីអធិដ្ឋានរបស់ពុកម៉ែបងប្អូនទាំងអស់គ្នា And another 50% Jesus will pray for you. ហើយ 50% ទៀតព្រះយេស៊ូវគ្រីស្ទប្រងអធិដ្ឋានឲ្យយើងបញ្ចប់ So what happened after Jesus prayed?
ถ้ามีเรื่องไอ้การลังปตุปีพระเยซูคริสต์ร้องอธิษฐานต่อพระบูมิดาเฮ้ยสมัยมือเตาพนัยจงกรอยในข้อดำบุญ After Jesus prayed, then he gave them to the disciples, and the disciples gave them to the people. บ่าปตุปีพระเยซูคริสต์ร้องอธิษฐานร้องอธิษฐานเฮ้ยร้องกัดนมปังหนุปเตี้ยนไอ้ปุ๊เซไอ้ปุ๊เซโยแต่ใจไอ้ฟงมนุต้องอ่อนหนุ Please look at it closely. สมัยไอ้พิจารณาให้มือไอ้จิตติ How a miracle happened? ต้องมีการอัศจรรย์การลังนุปิน Jesus worked a miracle through the hands of the disciples. บ่าพระเยซูคริสต์ปองทั่วการอัศจรรย์ตามระยะใดรบบปุ๊เซ After Jesus praying, Jesus was not to hand the road.Or pray and also the fish to the people directly. ព្រះយេស៊ូវបន្ទាប់ពីព្រះយេស៊ូវគ្រីអធិដ្ឋានព្រះអង្គអត់យកនំប៉័ងនិងត្រីពីរកន្ទុយនឹងទៅឲ្យពួកមនុស្សដោយផ្ទាល់ត្រង់ទេ Jesus first to give them to the disciples. ព្រះយេស៊ូវគ្រីដំបូងគេនោះព្រះយេស៊ូវប្រាប់ឲ្យយកឲ្យពួកសិស្សយកនំប៉័ងទៅឲ្យទៅចែកឲ្យមនុស្ស Through the hands of the disciples. តាមរយៈដៃរបស់ពួកសិស្សJesus wanted us to perform a miracle through your hand. ហើយព្រះយេស៊ូវគ្រីស្ទក៏ប្រងចង់សម្ដែងការអស្ចារ្យតាមរយៈដៃរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាដែរ After that, the disciples give them to the people. ហើយបន្ទាប់មកនោះព្រះយេស៊ូវគ្រីស្ទប្រងឲ្យទៅកាន់ពួកសិស្សអូពួកសិស្សឲ្យទៅកាន់មនុស្សពួកមនុស្ស Miracle happened. ការអស្ចារ្យអានកើតឡើង So you see the 5,000 people being fed at that time. បាទហើយយើងបានឃើញព្រះបន្ទូលប្រាប់ថាមនុស្សជាង 5,000 នាក់បានចំអែតឆ្អែតគ្រប់គ្នា This was very hard to imagine to the disciple at that time នេះគឺជាការពិបាកគិតយល់មែនទែនសម្រាប់ពួកសិស្ស But it really happened បាទក៏ប៉ុន្តែវាជាការពិតដែលបានកើតឡើងមកមែន Jesus trained the disciples 50% of faith ព្រះយេស៊ូវគ្រីស្ទប្រងបានហ្វឹកហាត់ទៅដល់ពួកសាវករបស់ទ្រង់ឲ្យធ្វើ 50% ទីនេះទីទួយពួកគេត្រូវការធ្វើការនឹង It is through the hands of the people. បាទ Sorry បាទ So Jesus wanted to through the hand of the people. បាទព្រះយេស៊ូវគ្រីស្ទព្រះអង្គឲ្យពួកគេឲ្យទៅកាន់មនុស្សដៃទៅកាន់ឲ្យទៅកាន់ដៃរបស់មនុស្សឲ្យដល់ដៃពួកគេ What happened next? បាទតើមានរឿងអីកើតឡើងបន្ទាប់ទៀត This is what we need to give thanks to the Lord for. បាទមានការដែលយើងត្រូវការអរព្រគុណរបស់អរព្រគុណដល់ព្រះជាម្ចាស់ And after the Lord has working miracle among you បាទបន្ទាប់ You should give thanks to the Lord បន្ទាប់ពីព្រះជាម្ចាស់ប្រងធ្វើការអស្ចារ្យនៅក្នុងជីវិតយើងហើយយើងគួរតែអរគុណទៅកាន់ព្រះ You see the 5000 people in peace យើងបានឃើញថាព្រះប្រងបានផ្គត់ផ្គង់ឲ្យមនុស្សជាង5000នាក់ឆ្អែតគ្រប់គ្នា So the Bible recorded the miracle very detailedly បាទនៅព្រះបន្ទូលបានប្រាប់លម្អិតមែនទែនការអស្ចារ្យនឹងបានកើតឡើងឲ្យចំអែតមនុស្សប្រមាណណាស់ The verse 20 they all eat and were satisfied and the disciples pick up 12 baskets full of broken pieces that were left over ព្រះបន្ទូលបានប្រាប់លម្អិតនៅក្នុងខទី20ថាគេទាំងអស់គ្នានោះបានឆ្អែតគ្រប់គ្នារួចប្រមូលចំណិតដែលនៅសល់ដាក់ពេញបាន12កន្ត្រក How much left over តើសល់ប្រមាណកន្ត្រកសល់ប្រមាណទៅ12កន្ត្រក12ល្អីបាទ12 basket full បាទព្រះបន្ទូលបានប្រាប់ថាសល់12កន្ត្រកសល់កំតិច So the over 5000 people not just being full but 12 basket full បាទមិនមែនតែ5ជាង5000ហ្នឹងគេគ្រាន់តែឆ្អែតតែប៉ុណ្្នឹងទេគេបរិភពឆ្អែតគ្រប់គ្នាហើយសល់12កន្ត្រកទៀត So the miracle satisfied all the people and more than satisfied ការអស្ចារ្យនេះបានចំអែតមនុស្សជាង5000នាក់ហើយឲ្យសល់ទៀត Jesus if you want if Jesus wanted to work a miracle in you he will satisfy you បើសិនជាព្រះយេស៊ូវប្រងចង់ធ្វើការអស្ចារ្យក្នុងជីវិតបងប្អូនទាំងអស់គ្នាប្រងធ្វើឲ្យយើងបានស្កប់ឲ្យឆ្អែតគ្រប់គ្រាន់ And actually more than satisfied ហើយលើសពីនឹងទៀតនោះលើសពីការគ្រប់គ្រាន់ទៀតឲ្យសល់ទៀត So would you want to do another 50% of faith to participate into the miracle of God តើយើងចង់ចូលរួមធ្វើការអស្ចារ្យជាមួយព្រះ 50% ដើម្បីចូលរួមជាមួយព្រះជាម្ចាស់ដែរទេ So in verse 21 So the Bible says the number of those who ate
was about 5,000 men. ข้อที่ 10 besides women and children. บ่าข้อที่21ពួកមនុស្សដែលបានបរិភពនោះមានចំនួន 5,000 នាក់ឥតរាប់ពួកស្រីស្រីនិងកូនក្មេងទី So I would feel very excited if I were one of the disciples then. ខ្ញុំគិតថាបើសិនជាខ្ញុំជាម្នាក់ក្នុងចំណោមពួកសិស្សនោះខ្ញុំសប្បាយចិត្តប៉ុណ្ណាទេ And today I still imagine every day that the Lord will provide me fully more than 12 basketfuls in my life. The Lord will provide me to the full and never lack of anything in my life.ហើយក្នុងជីវិតរបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំសង្ចឹងគិតហើយខ្ញុំគិតនៅក្នុងគណិតរបស់ខ្ញុំថាព្រះនឹងប្រទានពរនៅក្នុងជីវិតរបស់ខ្ញុំឲ្យពេញឲ្យខ្ញុំឆ្អែតឲ្យខ្ញុំស្កប់ហើយលឹះពីគ្រប់គ្រាន់ទៀត I wish you my mind to imagine how blessing that the Lord has for ហើយខ្ញុំប្រើប្រាស់គណិតរបស់ខ្ញុំគិតអំពីពិចារណាព្រះបងប្រទានពរខ្ញុំជាច្រើន Do you enough to them?Sorry, Do you enough? Bà. Do you feel enough every day? តើបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាគ្រប់គ្រាន់ទេសម្រាប់ថ្ងៃហ្នឹង? If you not enough then what would you do? What would you say? What would you think? បាទអញ្ចឹងបើសិនតែយើងអត់គ្រប់គ្រាន់តែយើងនឹងនិយាយអ្វីតែយើងនឹងគួរធ្វើអ្វីយើងនឹងគិតអីគេ? And many people when they have lack anything they just going around and telling people that I'm not enough. I'm not enough.But please help me. I have no food to eat and I have no encore and I'm very bad. Please help me. But see what have you imagined for that? But មានមនុស្សខ្លះពេលដែលគេខ្វះគេអត់គ្រប់គេចេញទៅខាងក្រៅផ្ទះហើយគេទៅជួបមនុស្សម្នាហើយប្រាប់ថាខ្ញុំអត់មានទេខ្ញុំអត់មានគ្រប់គ្រាន់ទេហើយសុំឲ្យគេផ្គត់ផ្គង់ឲ្យគេឲ្យយើង No, this is not the word what Jesus wanted you to say. ការនេះទេព្រះប្រងអត់ចង់ឲ្យយើងធ្វើអត់ចង់ឲ្យយើងធ្វើអញ្ចឹងទេ The Lord wants you to imagine ព្រះយេស៊ូវគ្រីស្ទប្រងចង់ឲ្យយើងមានគំនិតឲ្យយើងគិតសម័យសម័យ The Lord wanted you to participate into a miracle ឲ្យយើងគិតដល់ព្រះយេស៊ូវឲ្យចូលរួមធ្វើការអស្ចារ្យជាមួយនឹងព្រះយេស៊ូវ So you have another 50% you have to do មានតែ 50% ទេដែលយើងត្រូវការធ្វើចូលរួមជាមួយនឹងព្រះ Before the Lord answer your prayer មុនពេលដែលព្រះប្រងឆ្លើយតបនៅសេចក្តីអធិដ្ឋានរបស់អ្នកទាំងអស់គ្នា Amen I don't want you to have no prayer when you ask something from God ខ្ញុំអត់ចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាអត់អធិដ្ឋានសុំព្រះអត់អធិដ្ឋានទេ So you need to pray.អពុទ្ធងារត្រូវការអធិដ្ឋាន After you pray believe that the Lord bless you ហើយពេលអធិដ្ឋានហើយឲ្យមានជំនឿទុកចិត្តថាព្រះនឹងឆ្លើយតបនៅសំណូមពរពេលអធិដ្ឋានរបស់យើង Expecting something from the Lord and trust and imagine even more from the Lord បាទរំពឹងទុកថាព្រះប្រងនឹងប្រទានពរឲ្យហើយឲ្យមកកាន់យើងនោះលឹះពីសេចក្តីត្រូវការរបស់យើងទៀត You assure you that you will see a miracle happen បាទហើយខ្ញុំធានាថាព្រះប្រងនឹងធ្វើការអស្ចារ្យយើងនឹងឃើញការអស្ចារ្យនោះកើតឡើង Amen Amen Let's pray សូមអធិដ្ឋានអរព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទគុណអរគុណដល់ព្រះអង្គសម្រាប់ព្រះបន្ទូលរបស់ព្រះអង្គបានក្រើនរំលឹកដល់ពួកយើងទាំងអស់គ្នាឲ្យចេះទុកចិត្តដល់ការព្រះអង្គអធិដ្ឋានដល់ការព្រះអង្គចូលរួមធ្វើការ 50% មុនពេលដែលព្រះជាម្ចាស់ព្រះអង្គសម្រាប់ឲ្យឆ្លើយតបនៅសេចក្តីអធិដ្ឋានរបស់ពួកយើងព្រះអង្គចង់ឲ្យយើងបានចូលរួមធ្វើការជាមួយនឹងព្រះជាម្ចាស់ដើម្បីសម្ដែងការអស្ចារ្យនៅក្នុងជីវិតរបស់យើងនៅក្នុងគ្រួសាររបស់យើងហើយនៅក្នុងសង្គមរបស់ពួកយើង Hallelujah គុណអរគុណដល់ព្រះអង្គសម្រាប់ព្រះបន្ទូលនេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen Amen អរគុណព្រះអង្គសូមព្រះបន្ទូលពរសូមបានក្រោកឈរឡើងហើយយើងច្រៀងជាមួយគ្នាឆ្លើយតបនៅព្រះបន្ទូលរបស់ព្រះសូមបានក្រុមវាយក្រុមបានឡើងមកដើម្បីនាំយើងឆ្លើយតបព្រមទូព្រះអង្គជាមួយគ្នា